ខ្ញុំមានកំហុសឡើងរឿងមានសម្បត្តិឬស្រោបណាបងនៅតែចាំគេព្រោះតែបងគ្មានដុល្លារបងលក់ស្រឹងមកហែកតាដាក់លុយកាជាមួយជីវ៉ាម្ដាយខ្ញុំព្រមតែទទួលយកមកធ្វើជាកូនប្រសាបង្កើតថាបងស្នងដែលអូនសំនៅស្រែចម្ការ